ជម្រាបសួរបងប្អូនសុខសប្បាយជាទេឥឡូវនេះខ្ញុំយកពាក្យខ្លះៗដែលថាយកមកបង្រៀនបងប្អូនតិចតួចបងប្អូនសុខសប្បាយជាទេឥឡូវជួបជាមួយនាងខ្ញុំជម្រាបសួរដល់បងប្អូនប្រុសស្រីទាំងអស់គ្នាឥឡូវនេះបងប្អូនខ្ញុំមានกระดาษនេះហើយខ្ញុំនឹកឃើញថាអូមើលខ្ញុំចង់បង្រៀនបងប្អូនតិចតួចដែលថាបងប្អូនអានេះពាក្យខ្លះៗដែលថា some of the words ដែលថាបងប្អូនអាចរៀនជាមួយនឹងនាងខ្ញុំអានេះដោយសារបងប្អូននៅសាលារបស់នាងខ្ញុំបងប្អូនគេមិនគ្រាន់តែនៅក្នុងសហរដ្ឋអាមេរិកគេមិនគ្រាន់តែ provide students with breakfast ម្ហូបពេលព្រលឹមគេឲ្យ lunch ម្ហូបអាហារពេលថ្ងៃត្រង់ដែរហើយមិនគ្រាន់តែអញ្ចឹងបងប្អូនគេឲ្យ snack កូនសិស្សទៀតណនេះ snack ហ្នឹងដែលថាអ្វីដែលថាកូនសិស្សអាចញ៉ាំដែល considered as snack អ្វីដែលថាយើងញ៉ាំតិចតួចមិនញ៉ាំឲ្យឆ្អែតដូចថា breakfast ឬមួយ lunch ឬមួយ dinner ទេអត់ទេ snack ហ្នឹងដូចថាប៉មឬមួយផ្លែឈើឬមួយ vegetables អ្វីដែលថាអាចជួយដល់សុខភាពរបស់កូនយើងរបស់ខ្លួនយើងហ្នឹងនេះបងប្អូនឥឡូវនេះខ្ញុំនឹងចែកចាយដល់បងប្អូនតិចតួចដើម្បីឲ្យបងប្អូនរៀនពាក្យខ្លះឥឡូវនេះ number 1 sugar snap peas sugar snap peas បងប្អូនអាសដែកពណ៌ខៀវបងប្អូនណាហើយចាំខ្ញុំដាក់នៅលើ screen របស់ខ្ញុំហ្នឹងដើម្បីឲ្យបងប្អូនឃើញថា sugar snap peas ហ្នឹងស្អីគេឥឡូវខ្ញុំអានេះដែលថាវាអាចជួយដល់សុខភាពរបស់យើងហើយគេ try to encourage okay or motivate students to eat more fruits and vegetables. So these are some of the fruits that are very healthy and good for kids and are considered to be good snacks for children. បើសិនណាបងប្អូនមានកូននៅផ្ទះបងប្អូនកូនតូចហើយយើងចង់ឲ្យអ្វីដែលថាកូនញ៉ាំហើយរបស់អស់នេះបងប្អូនអាចធ្វើម៉េចឲ្យកូនញ៉ាំឲ្យច្រើនជួយសុខភាពរបស់គេ Number 1 sugar snap peas អានេះខ្ញុំនឹងអានដែលថាសម្រាប់សំខាន់ some of the important information through facts so that you can see and understand why it's important to give your children these fruits or vegetables so you can help them with their growth okay to be healthy sugar snap peas they are like sugar peas but taste a little sweeter the pod holds peas inside and both parts you can eat okay អានេះបងប្អូន sugar snap peas ហ្នឹងបងប្អូន they are like regular peas but taste a little sweeter the pod holds peas inside and both parts you can eat មួយទៀត cantaloupe បងប្អូន cantaloupe គឺថាសក់ស្រូវ Cantaloupe the fruit known as cantaloupe in the United States is usually muskmelon in some parts of the world like Australia cantaloupes are known as rock melons so here are some facts that you can learn about different fruits okay បងប្អូន cantaloupe អានឹងគឺថា cantaloupe មួយទៀត green bean bags green beans are not just green they can be yellow purple or even speckled with red so green beans បងប្អូន green bean ខ្លះទៅថាស្ដាយដែរស្ដាយវែងបងប្អូនមិនស្ដាយគួរដូចផោះយើងមក foot ឯហ្នឹងវែងផោះយើងអត់ទេ green bean ហ្នឹងប្រវែងវាប៉ុណ្ណឹង snap peas វាប៉ុណ្ណឹងបងប្អូន so អានេះគ្រាន់តែខ្ញុំចែកចាយភាសាអង់គ្លេសឲ្យបងប្អូនឮហើយនឹងពេលមើលsubtitle នៅខាងក្រៅមកបងប្អូន caption ហ្នឹងដើម្បីឲ្យបងប្អូនឃើញពាក្យខ្ញុំឮពាក្យខ្ញុំនិយាយហើយឃើញអាពាក្យហ្នឹងគេសរសេរនៅខាងក្រៅមួយទៀត oranges គឺថាក្រូចបងប្អូន this very popular fruit has enough vitamin C for a day sprinkle orange peels in the garden to keep bugs away wow that's a very helpful information បងប្អូន oranges អានេះក្រូចបងប្អូនក្រូចយើងហ្នឹងបងប្អូន this very popular fruit has enough vitamin C for a day sprinkle orange peels សបកវាបងប្អូន sprinkle orange peels in the garden to help keep
bugs away អាហ្នឹងគឺថាបើសិនតែយើងអត់ចូលចិត្តសត្វល្អិតទូចៗនៅខាងពេលយើងដាំដំណាំអីយកសបកក្រូចដូចហ្នឹងទៅដាក់នៅខាងក្រៅទៅវាដូចថាកុំឲ្យមានសត្វល្អិតបងប្អូន watermelon គឺថាwatermelon បងប្អូនអូឡឹក watermelon បងប្អូនអូឡឹក they are rich in beta carotene an essential nutrient that enables healthy growth in children this vegetable they said vegetables ហើយខ្ញុំថា watermelons គឺថា fruit this vegetable is one of the most popular because it is easy to grow and healthy too okay អានឹង watermelon អូឡឹកបងប្អូន mango ស្វាយបងប្អូន mango this fruit is rich in vitamin A which builds healthy eyes and bones mango trees can grow over 100 feet tall okay so that's a very good information there again mango this fruit is rich in vitamin A which builds healthy eyes and bones and mango trees can grow over 100 feet tall ពោះមែនតើបងប្អូន now មួយទៀត celery and carrot stick celery ណាដើមខៀវបៃតងញ៉ាំទៅដូចថាមានជាតិទឹកច្រើនហើយនឹងការ៉ុតបងប្អូន Carrots are usually orange but can be purple, red, yellow or white. The vitamin A that's in them helps you see at night. Celery keeps you full with all the fiber it packs. So this is like very good information បងប្អូន celery ហើយនឹង carrot stick ហ្នឹងបងប្អូន Carrots are usually orange but can be purple, red, yellow and white. The vitamin A that's in them helps you see at night. Celery keeps you full with all the fiber it packs បងប្អូនខ្ញុំអត់ដឹងថាការ៉ុតជួយយើងជួយភ្នែករបស់យើងខ្ញុំឮថាជួយភ្នែករបស់យើងប៉ុន្តែនេះគេដាក់នៅក្នុង information ថាជួយភ្នែករបស់យើង especially ជាពិសេសពេលយប់ហើយ celery stick បងប្អូន celery stick ហ្នឹងវាមាន fiber វាមានជាតិ fiber ច្រើននៅថាដើម្បីជួយឲ្យយើងបត់ជើងវាមានជាតិទឹកហើយនឹងជាតិ fiber ច្រើនដើម្បីជួយឲ្យយើងបត់ជើងអីហ្នឹងហើយគ្រាន់តែថានេះបងប្អូនគ្រាន់តែចែកដល់បងប្អូនតិចតួចsugar snap peas ហ្នឹងសណ្ដែកកតលសណ្ដែកហ្នឹងឆ្ងាញ់ខ្ញុំចូលចិត្តញ៉ាំវាមិនបាច់ចំឆាអីញ៉ាំទៅទេឆ្ងាញ់ហើយ cantaloupe គឺថាសសក់ស្រូវgreen beans ហ្នឹងសសក់វែងដែរតែវាដូចមកឆ្អាមបងប្អូន green beans oranges គឺក្រូចបងប្អូនក្រូចផ្លែក្រូច watermelon គឺថាផ្លែឪឡឹក watermelon mango គឺថាស្វាយហើយ celery ឬមួយ carrot stick គឺថា what you call it ការ៉ុតហ្នឹងបងប្អូនគេកាត់ទូចដើម្បីឲ្យកូនសិស្សមួយទៀត honeydew ថាអាហ្នឹងគឺហើយចុងក្រោយនេះបងប្អូនគេហៅថា honeydew fruits បងប្អូនអាហ្នឹងមើលទៅថាវាដូចជាសសក់ស្រូវដែរបងប្អូនសសក់ស្រូវឯងបងប្អូន honeydew ហ្នឹងវាផ្អែមហើយសសក់ស្រូវហើយខ្ញុំនឹងចែកចាយដល់បងប្អូនរូបភាពខ្លះដែលថាតាក់ទងនឹងដែលថា fruits ឬមួយ all the vegetables ថាខ្ញុំបានចែកចាយដល់បងប្អូននឹង honeydews អានេះ the facts honeydew keep colds away with vitamin C in honeydew. Have a sweet slice if you want to try something new. អានឹងបងប្អូនគេគាត់ចង់ថា honeydew there's a vitamin C មាន vitamin បងប្អូន C in honeydew ហើយបើសិនជាយើង want to have a sweet slice ដូចថាមកចំណិតហ្នឹងបងប្អូន slice ហ្នឹងគឺថាមកចំណិតអ្វីដែលថាផ្អែមមកចំណិតហ្នឹងគឺថា you want something new they want you to eat honeydew វា rhyme ជាមួយ something new ឥឡូវនេះគ្រាន់តែថាខ្ញុំចង់ចែកចាយដល់បងប្អូនតិចតួចដើម្បីឲ្យបងប្អូនតិចតួចបងប្អូនទាំងអស់គ្នាដែលថាចូលចិត្តរៀនភាសាអង់គ្លេសហ្នឹងរៀនជាមួយនាងខ្ញុំឥឡូវខ្ញុំគាត់ថា say all of the vegetables ឬមួយ snacks ឲ្យបងប្អូនឮម្ដងទៀតហើយនឹង fruits ដែលថាសាលាគេចែកចាយដល់កូនសិស្សហ្នឹងបងប្អូនឥឡូវនេះ
Okay sugar snap peas sugar snap peas ស្ដែកហ្នឹងប៉ុណ្ណឹងឯងបងប្អូនពណ៌បៃតងហ្នឹងវាផ្អែមមែនវាមានរសជាតិផ្អែមនៅក្នុងហ្នឹងមែនមួយទៀត cantaloupe cantaloupe ហ្នឹងស្តៀងគ្នាជាមួយ honeydew fruits ដែលបងប្អូនមើលទៅសសក់ស្រូវដូចគ្នាប៉ុន្តែវាគ្រាន់តែថា different species of fruits ហ្នឹងបងប្អូន cantaloupe មួយទៀត green bean bags those green beans they you can eat them raw you can also can eat them cooked it's up to you but many American បងប្អូនជនជាតិអាមេរិកកាំងចូលចិត្តយកgreen beans string ណាដូចថាស្បែកគួរផុសគេបងប្អូនមិនដូចស្បែកគួរវែងដូចផុសខ្មែរយើងទេអានេះវាខ្លីជាងប្រវែងហ្នឹងហើយអាមេរិកកាំងខ្លះដូចថាខ្ញុំឃើញអ្នកធ្វើការជាមួយខ្ញុំចូលចិត្តយកស្បែកគួរហ្នឹងមកញ៉ាំដូច snack ចឹងបងប្អូន sugar snap peas ស្ដែកហ្នឹងប៉ុណ្ណឹងឯងបងប្អូនពណ៌បៃតងហ្នឹងវាផ្អែមមែនវាមានរសជាតិផ្អែមនៅក្នុងហ្នឹងមែនមួយទៀត cantaloupe ហ្នឹងស្តៀងគ្នាជាមួយ honeydew fruits ដែលបងប្អូនមើលទៅសសក់ស្រូវដូចគ្នាប៉ុន្តែវាគ្រាន់តែថា different species of fruits ហ្នឹងបងប្អូន cantaloupe មួយទៀត green bean bags those green beans they you can eat them raw you can also can eat them cooked it's up to you but many American បងប្អូនជនជាតិអាមេរិកកាំងចូលចិត្តយកgreen beans string ណាដូចថាស្បែកគួរផុសគេបងប្អូនមិនដូចស្បែកគួរវែងដូចផុសខ្មែរយើងទេអានេះវាខ្លីជាងប្រវែងហ្នឹងហើយអាមេរិកកាំងខ្លះដូចថាខ្ញុំឃើញអ្នកធ្វើការជាមួយខ្ញុំចូលចិត្តយកស្បែកគួរហ្នឹងមកញ៉ាំដូច snack ចឹងបងប្អូនគេញ៉ាំដើម្បីកំដរមាត់គេ for snack មួយទៀត oranges គឺថាក្រូចបងប្អូនក្រូច so you want to eat some oranges for vitamin C មួយទៀត watermelon ឬអានឹងគឺថាឪឡឹក watermelons is according to them they are rich in beta carotene and essential nutrients that enable healthy growth in children this vegetable or fruit they put vegetable maybe there's a typo this fruit is one of the most popular because it is easy to grow and healthy tooខ្ញុំចូលចិត្តអូឡឹកពេលខែក្តៅហើយនៅមួយទៀតបងប្អូនខ្មែរយើងចូលចិត្តញ៉ាំអូឡឹកជាមួយបាយជាមួយត្រីងៀតបងប្អូនត្រីងៀតហ្នឹងឆ្ងាញ់ជាមួយត្រីងៀតហើយនឹងអូឡឹកហ្នឹងឆ្ងាញ់មែនតើជាមួយបាយមួយទៀត mango គឺថាស្វាយ mango this fruit is rich in vitamin A which build healthy eyes and bone I did not know that ខ្ញុំអត់ដឹងថា it helps with your eyes and also with your bone អានឹងជួយឆ្អឹងហើយនឹងជួយភ្នែកអានឹង mango បងប្អូន mango trees can grow over 100 feet tall កម្ពស់មែនតើដើមស្វាយ celery ហើយនឹង carrot stick គឺថា carrots are usually orange but can be purple, red, yellow or white. The vitamin A that's in them helps you see at night. Celeries, okay, those celery sticks keep you full with all the fiber it packed. And they want the children to eat more vegetables and fruits អានេះបងប្អូនខ្ញុំចែកចាយដល់បងប្អូនតិចតួចសង្ឃឹមថាបងប្អូនទាំងអស់គ្នារៀន clear ខ្លះនៅក្នុងភាសាអង់គ្លេសជាមួយនឹងខ្ញុំហើយខ្ញុំនឹងដាក់នៅលើ screen របស់ខ្ញុំនឹងចែកចាយដល់បងប្អូនតិចតួចនឹងដើម្បីឲ្យបងប្អូនរៀនតិចតួចអរគុណបងប្អូនហើយជម្រាបលាបងប្អូនបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់នាងខ្ញុំជួយ share ឲ្យនាងខ្ញុំផងឥឡូវខ្ញុំដូចស្អកបន្តិចតួចបងប្អូនដោយសារថ្ងៃនេះធ្វើ experiment ទៀតហើយធ្វើទូកជាមួយកូនសិស្សហើយដាក់កាក់បងប្អូនដាក់កាក់ទូកខ្លះគេអាចដាក់កាក់100ជាងកាក់អស់បងប្អូនមុននឹងវាលិច so ទឹកខូចឥឡូវ competition គឺថាទឹកខូចប៉ណ្ណាំងជាមួយខ្ញុំម្ដងកូនសិស្សខ្ញុំអូខេឥឡូវនេះខ្ញុំចែកចាយដល់បងប្អូនតិចតួចខ្ញុំស្អកតិចតួចនឹងដោយសារនិយាយច្រើនណាបងប្អូនពេលបរៀនកូនសិស្សនឹងអូយដល់ហើយតាមម្នាក់ឯងបងប្អូនប៉ុន្តែអត់អីទេកូនសិស្សខ្ញុំស្ដាប់directions they are very good majority of the students ដែលថាខ្ញុំបានឆ្នាំនេះល្អមែនតើហើយដូចថាកូនសិស្សដូចសប្បាយចិត្ត competition គេ build
បូតគេធ្វើទូកធ្វើសាឡាងស្អីរបស់គេហើយដាក់កាក់ចូលទៅអ្នកណាបានច្រើនជាងគេឬមួយដាក់កាក់បានច្រើនគេជាងគេឈ្នះហើយអានេះគ្រាន់ថាបង្រៀនមានការពិបាកហើយក៏មានការសប្បាយចិត្តដោយសារឃើញកូនសិស្សរបស់ខ្ញុំនឹងសប្បាយចិត្តនឹងរៀនហើយធ្វើអីជាមួយគ្នាហើយ learn ហើយរៀនតិចតួចពីនាងខ្ញុំអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នាលើកក្រោយទៀតបងប្អូនសូមជួយចុច share ហើយនិង like ឲ្យនាងខ្ញុំផងអរគុណច្រើនបាយបាយបងប្អូន